ដំបងសូមអរគោរពចំពោះការស្រឡាញ់និងអ្នកគាំទ្រអរគុណទៅដល់គ្រួសាររស្នាដៃពួកអត់ចាំសាទរអរគុណទៅដល់បងប្អូនមិនចោលខ្ញុំពីគ្រាខ្ញុំក្រអរគុណទៅដល់អ្នកក្បត់ដើរតួកំសត់ធ្លាប់លួចចាក់កោទូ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 គេទូហ្វោទូគេទូហ្វោទិញសំលួយទិញបានខ្សែកោទូគេទូហ្វោរឿងដៃខ្មៅប្រែជាពណ៌សពីក្មេងខេកាជាងតាំងចាស់សាលាមកយត្តាខ្ញុំធ្វើចាកលិមនដុល្លារមិនខ្ញុំនិយាយការពិតអត់ព្រៀបរឹកក៏អត់លេងចរិតខ្ញុំនេះធម្មតាអត់ចូលចិនក៏មិនចង់ចោះចូលគិមខុសគ្នាហើយយើងខុសកលោចង់បុកដែរតែបុកអត់បែករឹកដូចដៃស្គាល់ទេដៃថៃពេលដែលយើងអន់តណ្ណាចង់រត់គេផ្ដាញ់ពីងព្រោះប្រាក់បងគាត់ពេលដែលយើងអន់តណ្ណាចង់រត់គេឃើញមុំគេបន់ឲ្យយើងងាប់ពេលដែលយើងអន់តណ្ណាចង់រត់នាងស្ដាប់ម៉ែនាងខ្លាចបែរត្រជាត្រូវគ្រប់សំបីសាច់ញាតិខ្លួនឯងក៏គេចង់បែងព្រោះយើងអត់ចេះត្រយើងខំគិតគេផ្លែល្អរកគេស្មោះសរតែគេគិតមានក្រជាពីខែក្រុមតបោស្បើតមួយគេមិនចង់ជួយទៅទឹកលិចត្រឹមកចាក់ក្រល្អបែងចែកអត់បាច់សាច់ឯងសាច់ឯងរកតែសាច់សរ 2K2 ពីករេកញ៉េកេថាម៉េច I'm okay yeah can't China